ដឹងគុណហ្នឹងល្អតែជាប្រធាននៃកុសលធម៌ ជាប្រធាននៃបារមីហ្នឹងឯង។ ព្រះសិរីបុត្រប្រកាសគុណរាធៈព្រាមដាក់បាតតែម្ដងនៅរាជក្រឹស ហើយព្រះពុទ្ធអង្គទ្រង់ទទួលស្គាល់កន្លែងហ្នឹងណា ហ្នឹងឯង ទទួលស្គាល់ត្រង់ដែលព្រះធម្មសេនាបតីដឹងគុណរាធៈព្រាមហ្នឹង ព្រះអង្គអនុញ្ញាតឲ្យព្រះសិរីបុត្រហ្នឹងជាព្រះឧបជាបំពោះព្រះរាធៈ ដែលព្រះរាធៈយុចាស់ហើយ អត់មានអង្គដតីណាព្រមបំពោះព្រមឲ្យបួសហ្នឹង គាត់ចាស់ទៅរសាត់អណ្ដែតរហូតមកដល់សាវត្ថីហ្នឹង ហ្នឹងហើយ តែឧបនិស្ស័យត្រូវបានបួស ត្រូវសម្រេចព្រះរហ័ត ឯកតិកៈ មានបដិភានសោតធัวតាមដែលព្រះអង្គសម្ដែង ព្រះវង្គីសៈបដិភានខាងសម្ដែងពគាថាហ្នឹងឯង ចងពគាថាសរសើរព្រះពុទ្ធអង្គ សរសើរព្រះអញ្ញាកោណ្ឌញ្ញៈអីចឹងទៅ ចឹងហ្នឹងបដិភានផ្សេងគ្នា។ ព្រះរាធៈគឺសោតធัวតាមដែលព្រះអង្គសម្ដែងហើយហ្នឹងឯង ចាស់ហើយតែលោកមានបដិភានហ្នឹង គឺគ្រាន់តែរំលឹកអំពីការដែលអរគុណហ្នឹងណា ហ្នឹងឯង ដឹងគុណរាធៈធ្លាប់ដាក់បាតម្ដងហ្នឹងឯង ហើយល្បីព្រះសិរីបុត្រផ្នែកខាងដឹងគុណនឹងទៀតហ្នឹងឯង ភិក្ខុសរសើរទៀត។ ការដឹងគុណហ្នឹងល្អតែជាប្រធាននៃកុសលធម៌ ជាប្រធាននៃបារមីហ្នឹងឯង។ បើយើងដឹងគុណ ដឹងទោសហើយ កាលណាដឹងទោស យើងវាចាកទោសហ្នឹងឯង ហើយក៏សមាទានកាន់យកនៅគុណសេចក្តីល្អ ហើយយើងមិនមែនទុកសេចក្តីល្អហ្នឹងឲ្យមានតែក្នុងអ្នកដតី ហើយយើងមិនសមាទាន មិនកាន់យកក្តីល្អហ្នឹងនោះទេ តែកាលណាយើងដឹងថាល្អ តែងតែចម្រើន តែងតែថែរក្សាហ្នឹង គឺជាធម្មតាដែលយើងយល់ដឹងអ្វីមានតម្លៃ។ តែអត់ដឹងតម្លៃទេ ដូចកូនតូចចឹង អត់ស្គាល់ដុំមាសក៏វែងចោល ដឹងតែនំញ៉ាំប៉ុណ្ណឹងទេហ្នឹងឯង។ ហើយដល់ទៅយើងដឹងតម្លៃមាស យើងទុកដាក់ល្អហ្នឹង ប្រយ័ត្នប្រយែងកុំឲ្យបាត់បង់ហ្នឹងឯង ខំសំខំរក្សាទុកដាក់ហ្នឹង។ ប្រៀបណាយ៉ាងណាមិញ ដែលយើងដឹងតម្លៃនៃបត្រៃណគុំ តម្លៃសិលអញ្ចឹងទៅ គឺថាយើងរក្សាកុសលធម៌ មានសម្បជញ្ញៈ សតកៈសម្បជញ្ញៈ យើងដឹងថាអ្វីដែលជាប្រយោជន៍ហ្នឹងឯង។